Hello, what's up guys? So today នៅអរគ្នាស្វាគមន៍មកកាន់ Channel Homie Update. I get those goosebumps every time. I need the Heimlich. Throw that to the side. I get those goosebumps every time. Yeah, when you not. មានទទួលពុកដែលមានរួចស្វាយរបស់ខ្ញុំជាមួយ Game Online Group Premium Le Android ដល់តំណង Facebook Page តាមរយៈ link ក្នុង description ឬតំណង Mall ទូរស័ព្ទលេខ0965038សូកា2224បៃដើមโอเคអញ្ចឹងឥឡូវគឺខ្ញុំមកធ្វើជាមួយនឹង Quest Christmas Carnival ហ្នឹងឯងគឺឥឡូវហ្នឹងគឺខ្ញុំបានមិញខ្ញុំបានធ្វើវីដេអូវាម្ដងហើយប៉ុន្តែខ្ញុំអត់បានបើកមិចអញ្ចឹងដល់ពេលអញ្ចឹងទៅវាអត់ដូចសម្លេងនិយាយឥឡូវខ្ញុំរីខតវាម្ដងទៀតម្ដងអូខេអញ្ចឹងឥឡូវទី1ហ្នឹងគឺគេឲ្យយើង log in daily one time អញ្ចឹងមិនថាឥឡូវហ្នឹងគេឲ្យយើង log in ទៅពេលយើង log in ចូលក្នុងរូស្វ័យបងហ្នឹងគឺគេនឹងបានដែរតែម្ដងអញ្ចឹងយើងទី1គឺយើងត្រូវបានរត់ថ្ងៃតែម្ដងពេលយើង log in អូខេផ្នែកទី2វិញគឺគេឲ្យ participate in rank solo match one time អញ្ចឹងមិនថាគេឲ្យយើងលេងជាមួយនឹងវគ្គ solo វគ្គ rank លេង solo ហ្នឹងឯងគឺយើងនេះយកនេះមកយើងយក solo មកហើយយកវគ្គ rank ហ្នឹងឯងគឺយើងលេងតែម្ដងគឺយើងនឹងអាចខ្លាំងវាបានហើយបើអ្នកនរគ្នាចង់ទិញតែឃុំដែលមានគុណភាពល្អសុទ្ធ 100% អ្នកនរគ្នាអាចទៅតាមកានលេខ010 គុណ 3405 08និង 092 220 ដែរអូខេអញ្ចឹងចំណែកអាទី3ហ្នឹងគឺគេឲ្យយើង kill enemy in rank match one time នេះថាគេឲ្យយើងចូលលេងវគ្គ rank លេង solo ក៏បានលេង squad ក៏បានលេង fighting ក៏បានលេង duo ក៏បានដែរហ្នឹងឯងអញ្ចឹងគេឲ្យយើង kill enemy ចំនួនម្នាក់អូខេ kill ម្នាក់ហើយគឺយើងនឹងអាច clear map បានហើយអញ្ចឹងអាទី4ហ្នឹងគេឲ្យយើង share ចំនួនម្ដងយើង share ចូលក្នុង Facebook ហ្នឹងហើយយើង share ឬ share order ហ្នឹងយើង share ម្ដងយើងអាច clear map បានហើយអញ្ចឹងអូខេអញ្ចឹងChristmas Carnival ថ្ងៃទី2ហ្នឹងគឺមានតែប៉ុណ្្នឹងឯងហើយខ្ញុំចង់និយាយរឿងនេះតិចគឺ channel របស់ខ្ញុំមានទទួលបុក diamond rule survivor ផាប់ជាបាយហ្គេមឡាញកុំភេតតែមាន android គឺខ្ញុំទទួលបងអស់ហើយខ្ញុំមានលក់ជាទឹកឃុំមានលក់តុក្កតាហ្នឹងហើយហើយខ្ញុំអត់មានទទួលទិញឬក៏លក់ hero ទេអញ្ចឹងបើសិនជា pro គាត់ចង់លក់ hero គឺខ្ញុំអត់មានទទួលលក់អត់មានទទួលទិញ hero pro ទេហើយក៏អត់មានទទួលអស់ rank ដែរហ្នឹងហើយគឺខ្ញុំអត់មានទទួលអស់ rank ទេហើយមួយទៀតគឺខ្ញុំអត់មានទទួល promote channel ទេហ្នឹងហើយគឺមានប្រកក៏បានឆាតមកសួរខ្ញុំថាប្រអូប្រម៉ូសិនណាខ្ញុំគិតថ្លៃសេវាមកគឺខ្ញុំមានទូប្រម៉ូសិនណាហើយខ្ញុំមានតែសាត់អោតធម្មតាគេសាត់អោតហ្នឹងគឺប្រអូគ្រាន់តែខមមិនដំបងគេជាមួយនឹងវីដេអូថ្មីថ្មីហើយភ្ជាប់ជាមួយនឹងពាក្យត្រង់ជ្រុក Homie Update ហ្នឹងហើយតែប៉ុណ្ណឹងគឺខ្ញុំនឹងសាត់អោត Channel របស់គាត់ហើយអូខេហើយមួយទៀតគឺខ្ញុំមានទទួលធ្វើ item Huawei Nova 3i លើ Android ហើយនិង item Valiant Glory អញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្ណឹងទេបើសិនជាអ្នកពេញចិត្តវីដេអូខ្ញុំធ្វើជួយ like this video ជួយ subscribe my channel មួយផងហើយ complete share វីដេអូហ្នឹងផងអូខេបាយបាយអ្នកគ្នាជួបនេះវីដេអូបន្តបាយបាយកាត់ចិត្តបំភ្លេចបងចោលអូនអើយកាបើតអរចិត្តនឹងអូនយូរហើយ